Sắp từ khiên sầm phón đắc phải chia sợi cây mà không tha mình gió thì mình đang qua gió người bà cọp ấy được hồ năng thiết mà không thành ra hai đêm khiên sầm phón cuốn này để hai mình gió vì sao cái này kia sao sầm phón đòi tranh mau vì thật kẹo lúc ta sơ san con một cái nơi chỗ phu mốc con một cái phải chăng à còn này tranh kéo kéo con sầm luôn lâu mà có cái à đông từ đông hồiคือสปอนเหมือนคือสปอนมันตัวตัวเอาหมกเข้ามาเอาดิจังก็ประทานเทียนก็ถ่าแล้วเอาขนมเนยสกอลงุยขนมทานเนยชอบปนเก่งเลยเพราะขนมในได้เราทราบก็ไม่เอาเนยแต่เตะก็ปัญหาเราทราบแต่ก็มามัดล้างไอ้ยองมามัดเปี้ยยองมามัดไม่ไอ้ยองมาย่อยองเยอะเลยอัดเงินนั่นยัยพี่ประวัติหายไปเนาะกลายการประชุมหายขมอัตตันเจอปฏิเทขมจับประดามจังปีที่กรุงปารีสมาบังกอกมาโดยยนต์ฮอบังกอกเตากองเวลาตัวสนักกิจในออสเตรเลียให้ไง30 มุ้ยใครตัวละเปโนครบจำรานประชุนประกอบนาใบด้านนั้นไปกันจุดไงเด็กช่องหนึ่งปนวัดจุงเรียงโซริยาได้หายไอ้เลยว่าจองสลับชมจอยสลับปรู้พอไปเตะต้องเลยท่าเรื่องชุบจุ่มเคลียไอ้เกได้ใส่ไอ้ได้ตกไทยตอมนะก้นไทยตอมช่องควายแต่เซจะได้ผมเรียนใส่แต่เซจะได้ควายพอไอ้ไตจุ่มเรียงนั่นแหละตกงัดมาได้วิ่งถอดหลังนี้ไงที่ดับบุญcứ tới đây bà cô này dương đó hai mong đã giúp liên đây cho cả môn nó nói chắc một chứa một năng trình anh ấy chưa bỏ bót kla đã bay chay chùm lấy hơi đăng rương ra dân sống công tờ xế bỏ bót tính cho mối năng tay nhà ông cả đạo còn đấy thằng chướng chưa không ho rồi bóp bà cô này cứ trong tê đào bay từ nia sầu tập hiệp nâng ca từ tu có trâu từ lơ san là sắp từ đắp nóc nâng ca riêng rồi từ rót tiền tư cả lại xin hạt trái rồi bó bong bồnแต่หมอปีกระบดีชมยุ่งหายก็เหมือนกู้คลายตื้อชื่อของhọได้ดักชอบนอกใส่ปัญหานั่งเอาอยู่บองโปนนักร้องสกรบเท่านั้นมันแต่บองโปนมาเกิดสกฟันเลยสำได้บัดเลยเตี้ยฟางไปดาวชื่อเตี้ยระบอบดำสนัยมัวเรื่องจำตรเอาเลยเตี้ยดำสนัยมัวเรื่องตัวชุดหอบเตี้ยสิตัวไอ้ตนะนั่งตื่นความมันจะหารุนตื่นเรื่องอะไรจังปัญหาเวียนเชื่องล้อเวียคลั่งเชื่องหดใส่ตึกเตี้ยรวมดังเท่าไหร่ที่ว่ากี่จองคลั่งคลั่งปัญหาเอาเกนี่ยัยปีประวัติให้คลำซาโนละมองไปเฉยอะไรเมียนเนี่ยอังเปียเนี่ยเอาปดังตื้อสาบเทียนกัดโปรมเพียงปารีก็ประชุมชีพตอนแต่ต้นจะมวยนะการเชียนเพื่อนบอกปฏิจุดข้างตระไงปั่นใต้สู้ท่าสาบเทียนกอดปอบส
សារវងសួរទៅឥណ្ឌូនេស៊ីនឹងទៅប្រាំងមើលតើគេព្រមកោះហើយហាត់តលេខខៃទាំងឡាយគេព្រមចូលរួមនេះហើយដោះរបៀបម៉េចមកខាងថៃគេថាយើងរំលោភដីគេយើងថាគេរំលោភដីយើងអញ្ចឹងគេថាគេគោរពអធិបតេយ្យរបស់ខ្មែរតាប៉ុន្តែខ្មែរទៅឆ្លៀតពេលគេយើងថាយើងគោរពអធិបតេយ្យរបស់ថៃតាប៉ុន្តែថៃណែឆ្លៀតពេលយើងចោតគ្នារបៀបហ្នឹងទៅដោះស្រាយបានទេវាដោះស្រាយវាមិនបានទេឥឡូវដំណើរការគឺឈានទៅរកការស្រោចស្រួលដែលប្រជុំប្រហែលថ្ងៃនេះវាមានការស្រោចស្រួលច្រើនហើយអាចនឹងថ្ងៃទី26នេះនឹងមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពសូម្បីតែរដ្ឋមន្ត្រីនេះដោយសារជំពាក់ទៅជាប់ប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានហើយជិះទៅជាមួយម៉ណែតស្អែកតែម្ដងឬក៏ទិញយ៉ាងនេះតើគេដឹងមកប៉ុន្តែប៉ុន្តែសារតែខ្លាចទៅមាត់ប្រធានប្រតិភិព្រោះបាត់រដ្ឋមន្ត្រីឃើញមកប្រជុំហើយចែកម្លែកនេះជាបញ្ហាដែលគាត់ទៅចែកម្លែកទេណាហើយគេថាយកកិច្ចព្រមព្រៀងមកអនុវត្តកិច្ចព្រមព្រៀងប៉ារីអនុវត្តនៅកន្លែងណាតើមើលគ្រប់ចំណុចហើយនៅអាកិច្ចព្រមព្រៀងប៉ារីនេះមើលកិច្ចព្រមព្រៀងប៉ារីគ្រប់ចំណុចហើយនៅធៀបចូលរបស់កិច្ចព្រមព្រៀងប៉ារីវាបានមកនៅក្នុងរដ្ឋធម្មនុញ្ញហើយគេបាននិយាយច្បាស់ហើយតើពីការចាប់ផ្ដើមនឹងបញ្ចប់ពេលដែលសភាធម្មនុញ្ញคล้ายទៅជាសភាជាតិបង្កើតរដ្ឋាភិបាលបានទៅគេតែបញ្ចប់នៅពេលសកម្មរបស់អង្គការសហប្រជាជាតិទៅហើយប៉ុន្តែអ្នកដែលមិនយល់ធ្វើជាមិនយល់ឬក៏ភ្លើខ្ញុំនិយាយឲ្យច្បាស់អញ្ចឹងរបស់នោះបើសិនជាផ្អែកលើកិច្ចព្រមព្រៀងប៉ារីបានមិនចាំបាច់ទៅណាឆ្ងាយទេទៅកិច្ចព្រមព្រៀងប៉ារីហ្មងតែនេះវាទៅហួសពីកិច្ចព្រមព្រៀងប៉ារីនោះ ICJ តឡាការយុទ្ធធរអន្តរជាតិនោះគេទៅធំជាងនោះទៀតគេទៅដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិណាគេទៅដល់វេទិកាអន្តរជាតិដទៃទៀតឥឡូវយ៉ាងម៉េចណាខ្ញុំមិនយល់ដែរឬក៏គ្រាន់តែនិយាយកិច្ចព្រមព្រៀងប៉ារីដោយមិនខ្វល់អំពីរដ្ឋធម្មនុញ្ញឥឡូវនិយាយគ្នាឲ្យច្បាស់មកសួរតែកិច្ចព្រមព្រៀងប៉ារីមានចែងអំពីការកាត់ទោសខ្មែរក្រហមអត់មានចែងអញ្ចឹងយើងកាត់ទោសខ្មែរក្រហមមិនខុសបានសក្តិថាកាត់នៅក្នុងក្របខ័ណ្ឌច្បាប់ជាតិនិងច្បាប់អន្តរជាតិលើបញ្ហាអក្រិតកម្មសង្គ្រាមនិងបរិយាភូមិសាស្ត្រនិយាយគ្នាច្បាស់ឥឡូវប៉ុណ្្នឹងទៅចុះ